របស់អ្នកចំណេញទី2នៃថ្ងៃអង្គារសប្តាហ៍នេះនាយោរដ្ឋមន្ត្រីអង់គ្លេសបានថ្លែងថាគ្មានផលតាំងណាមួយដែលបញ្ជាក់ថាកម្មវិធីទីតុងដែលមានប្រភពដើមមកពីប្រទេសចិនបានលួចទំនន័យអ្នកប្រើប្រាស់របស់ខ្លួនឡើយ នាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Scott Morrison បានថ្លែងនៅថ្ងៃអង្គារសប្តាហ៍នេះថាគ្មានភ័ស្តុតាងណាមួយអាចបញ្ជាក់ថាកម្មវិធី TikTok ដែលមានប្រភពពីជនបានលួចទិន្នន័យរបស់អ្នកប្រើប្រាស់រាប់រយលាននាក់របស់ខ្លួននោះឡើយនេះបតាមការចិញ្ចែងផ្សាយដោយ CNA នៅព្រឹកថ្ងៃពុធទី5ខែសីហាឆ្នាំ2020ការលើកឡើងរបស់លោក Morrison ខាងលើនេះត្រូវបានធ្វើឡើងកំឡុងពេលដែលលោកបំពេញទស្សនកិច្ចមួយទៅកាន់สหรัฐអាមេរិកនិងបានចូលរួមវេទិកាសន្តិសុខនៅក្នុងទីក្រុង Aspen រដ្ឋ Colorado នេះឱកាសនោះលោក Morrison បានថ្លែងយ៉ាងដូចនេះថាយើងបានសង្កេតមើលយ៉ាងល្អចំពោះបញ្ហានេះហើយគ្មានផុសតាំងណាមួយដែលអាចបញ្ជាក់ថាកម្មវិធី TikTok មានការលួចប្រាទទិន្នន័យរបស់អ្នកប្រើប្រាស់នានានោះឡើយវាមានរឿងមិនសមរម្យមួយចំនួនដែលបាននឹងកំពុងបង្កអោយមានការខ្មាស់អៀនជាសាធារណៈប៉ុន្តែវាគ្រាន់តែជាឈ្មោះកម្មវិធីបណ្ដាញសង្គមមួយប៉ុណ្ណោះទោះជាបែបនេះក្តីនាយរដ្ឋមន្ត្រីអូស្ត្រាលីបានគូបញ្ជាក់ថាមិនថាតែកម្មវិធី TikTok របស់ចិននោះឡើយសម្បីតែកម្មវិធីបណ្ដាញសង្គមធំធំរបស់សហរដ្ឋអាមេរិក ក៏ដូចជាប្រជាជនអូស្ត្រាលីត្រូវការមានការប្រងប្រយ័ត្នខ្ពស់ជានិចផងដែរព្រោះតែក្រុមហ៊ុនទាំងនេះអាចមានលទ្ធភាពអង្កេតតន័យពីអ្នកប្រាស្រស់របស់ពួកគេបានក៏បញ្ជាក់ផងដែរថាការលើកឡើងរបស់នាយករដ្ឋមន្ត្រីអូស្ត្រាលីខាងលើនេះគឺពិតជាផ្ទុយទាំងស្រុងទៅនឹងការលើកឡើងរបស់រដ្ឋបាលលោកដូណាល់ត្រាំដែលកន្លងមកបានអះអាងថា TikTok គឺជាកម្មវិធីមានប្រភពពីចិននិងស្និទ្ធជាមួយនឹងរបបដឹកនាំចិនដែលបាននឹងកំពុងលួចស៊ើបការសម្ងាត់ពីអ្នកប្រាស្រស់រាប់លានអ្នកនៅសហរដ្ឋអាមេរិកក៏ដូចជា អាមេរិកបានសម្រេចຕົកព្រលឲ្យក្រុមហ៊ុន Meta របស់ TikTok ពិចារណាលក់កម្មវិធីនេះឲ្យក្រុមហ៊ុនអាមេរិកណាមួយឲ្យបានមុននៅថ្ងៃទី15ខែកញ្ញាឆ្នាំ2020បើមិនដូច្នោះទេអាមេរិកនឹងបិទ TikTok ឡើងឲ្យដំណើរការតទៅទៀត